អូខេអ្នកតាគ្នាអញ្ចឹងអ្នកតាគ្នាបានឃើញរូបជូហ្នឹងហើយរូបជូហ្នឹងផ្ទាំងវាមុនដំបូងគឺសហើយអ្នកតាគ្នាអញ្ចឹងអ្នកតាគ្នាខំពេញឆ្លាស់កន្លែងហ្នឹងមកអានេះខ្ញុំធ្វើជាឧទាហរណ៍មួយដើម្បីឲ្យអ្នកតាគ្នាយល់អញ្ចឹងកន្លែងនេះគឺខ្ញុំបានន័យថាខ្ញុំចង់បានប្រយោជន៍ subscribe ចឹងទៅហើយយើងដាក់#អំបិល២៣មេចឹងចំពោះគ្នាយើងមកថ្មីកុំភ្លេចជួយចុច subscribe ខ្ញុំម្នាក់មួយផងហើយបើកសញ្ញាហុកក្រឹងហើយយកពាក្យថាអល់ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំទៀតបាទហើយក៏អរគុណគ្នាយើងមែនទែនបាទដែលបានគាំទ្រខ្ញុំបាទសួស្តីអ្នកតាគ្នាស្វាគមន៍មួយខ្ញុំម្ដងទៀតហើយខ្ញុំបាទឌីណាមិកស្តមហើយថ្ងៃនេះដែរគឺខ្ញុំនឹងមកភ្ជាប់អ្នកតាគ្នាពី อีวันរបស់មបាលីចែនថ្មីមួយគឺជាអីវ៉ាន់ហ្វ្រីស្គីនឡៃបនបាលូខាតជាមួយនឹងអីលីតបោះសៃខ្វាក់ហើយជាមួយនឹងស្គីនណមម៉ូបាវហ្គូសិនអញ្ចឹងគឺមានការហ្វ្រីស្គីនច្រើនរង្វាន់មែនទែនអ្នកតាគ្នាគ្រាន់តែអ្នកតាគ្នាធ្វើជារូបមីមណាអ្នកតាគ្នាអញ្ចឹងឥឡូវកុំអោយខាតពេលគឺយើងទៅមើលគោលការណ៍របស់ខាងមបាលីចែននឹងតែម្ដងអញ្ចឹងនេះគឺជាเพจរបស់ខាងមបាលីចែនហើយគឺគេបានដាក់ថា giveaway ថែមជួយជូក្នុងការផ្លាស់ប្ដូរកំណត់គាត់ប្រើគំនូរខាងក្រោមដើម្បីបង្កើតជាមីមអ្នកនឹងមានឱកាសទទួលបានไลบอนอลูคาด5រង្វាន់សុពើអែដវេនเจอร์ហ្នឹងគឺជាสกินไซควาอีลิทហើយជាមួយនឹងมูนไลท์សោសោណាតាគឺជាสกินกูสันน่ะสกินนอร์มอลเนี่ยតើគ្នាអញ្ចឹងដល់ប្រព័ន្ធដូចគ្នាអញ្ចឹងបើសរុបដែរគេgiveaway គឺដល់ទៅ20 ប្រាំរង្វាន់គឺវាពិសេសមែនតើហើយតើត្រូវធ្វើដូចម្ដេចដើម្បីចូលរួមបានไลค์និងfollow ហើយដាក់ #ឆ្លាំ#គ្នាយើងmlbb ហើយចំណុចទី 2 កែសម្រួលនិងចែករំលែកមីមនៅលើ profile របស់អ្នកជាមួយនឹង #mlbbmim ចំណុចទី 3 យើងនឹងជ្រើសរើសអ្នកឈ្នះដោយប្រើ # និង comment ចំណុចទី 4 ព្រឹត្តិការណ៍នឹងបញ្ចប់នៅថ្ងៃទី 15 ខែមិនិនាអញ្ចឹងឥឡូវថ្ងៃទី 11 ឯអ្នកតាគ្នានៅរយៈពេល 4 ថ្ងៃទៀត អញ្ចឹងគឺមានភាពងាយស្រួលនៅក្នុងការធ្វើមែនតើអ្នកតាគ្នាអញ្ចឹងអ្នកតាគ្នាបានឃើញហើយគេមានរូបជូ4ផ្ទាំងឲ្យយើងធ្វើហើយអានោះក៏ឧទាហរណ៍របស់គេហើយនេះគឺជាឧទាហរណ៍របស់ខ្ញុំណាអ្នកតាគ្នាអញ្ចឹងរូបជូហ្នឹងអ្នកតាគ្នាបានឃើញហើយមុនដំបូងគឺផ្ទាំងសដើម្បីឲ្យអ្នកតាគ្នាបង្កើតជាមីមហើយអានេះមីមរបស់ខ្ញុំផ្ទាល់ខ្លួនហ្មងមិនមីមរបស់ជូទេណាអ្នកតាគ្នាគឺខ្ញុំបានដាក់ថា I want 100k subscribe ចឹងទៅ បន្ទាប់មកយើងដាក់#នៅខាងខមmlbbmim អូខេអ្នកតាគ្នាអញ្ចឹងមុននឹងអ្នកតាគ្នាចេញទៅធ្វើខ្ញុំសូមបញ្យល់អ្នកតាគ្នាច្បាស់សិនខ្លាចគ្នាយើងចេញទៅធ្វើទៅគឺខុសហត់អាចទទួលបានស្គីនពីខាងមបាលីចែនហ្វ្រីៗអញ្ចឹងនៅពេលដែលអ្នកតាគ្នាចេញទៅធ្វើអ្នកតាគ្នាត្រូវចូលទៅកាន់ផេករបស់ខាងមបាលីចែនហើយសេវអាហូកដែលជាផ្ទាំងសមួយរូបជូនេះអ្នកតាគ្នា អញ្ចឹងនៅពេលដែលអ្នកតាគ្នាសេវអ្នកតាគ្នាយកវាមកសរសេរជាកម្រិតរបស់អ្នកតាគ្នាថាគួរតែដាក់កម្រិតអីទៅលើជូហ្នឹងហើយបើអ្នកតាគ្នាចង់ច្បាស់អ្នកតាគ្នាមើលខមមិនគេនៅខាងក្រុមเพจរបស់មបាលីចែននឹងគឺមានគេធ្វើច្រើនមែនតើអ្នកតាគ្នាមានគេហៀបហួបថាជូហ្នឹងមិនបកកើតជូមិនអញ្ចឹងទៅគឺគេដាក់គោលកម្រិតរបស់ជូអញ្ចឹងត្រូវអ្នកតាគ្នាដាក់គោលកម្រិតរបស់ជូមកថាជូចង់បានអីចង់បានអីអញ្ចឹងទៅអញ្ចឹង
ទទួលបានស្គីនពីខាងពុផាលីជែនអញ្ចឹងអ្នកនាងត្រូវរកគោកំណត់ណាដែលជូរយាយទៅវាលក្ខណៈថាល្អសោចអញ្ចឹងទៅអ្នកនាងគ្នាអញ្ចឹងអ្នកនាងមើលខមមិនអ្នកដែលគេធ្វើមុនចឹងអ្នកនាងអាចមើលទៅហើយអ្នកនាងយល់ច្បាស់ហើយ ຈັ່ງຈົ່ມພວກວິດີໂອຍົ້ມມີຕາປັ້ນນັ້ນເອໃຫ້ອໍຄຸນຄືຍັງແມ່ນແຕ່ໃນບັນຕູສະຫນາວິດີໂອນີ້ປີດໍາດອຈັບໃຫ້ຈົ່ມພວກຄືຍັງມາໄທກໍາເພັດຊ່ວຍຈົດໄລກ subscribe ເພື່ອຢູ່ສັນຍາຮູ້ກະລັງໃຫ້ຢູ່ປຽດຖ້າ all ໄປຕົວບັນວິດີໂອໄທໄທມົນເກໂອເຄນະຕາຄືບາຍບາຍຈູບຄືໃນວິດີໂອກ້າຍ